មកឃើញអីគេមកកាសនៅមុខគេមិនមានថ្ងៃនេះហើយមានខ្ទឹមជ្រក់មានអីចុងបងប្អូនដល់តែថ្ងៃនេះមកធ្វើពងខ្លួនកូនមកដល់ថាខ្ញុំញ៉ាំអីគេទៅកូនថ្ងៃនេះបងប្អូនពងខ្លួនម្ដងថានេះមកធ្វើពងខ្លួនយ៉ាងមានពងអូគេថាដល់ឆ្ងាញ់ទៅយកមិនថាខំខ្ញុំគេធ្វើមកក្នុងខាងមែនតើអញ្ចឹងក៏តែមកកាសយកមកធ្វើញ៉ាំមកចុងឥឡូវនេះបាទមកបងប្អូនមកកាសមកបងប្អូនមែនតើនេះមកអឺមានកញ្ឆែងមកមកនេះហើយយើងចាប់ដំរើវាដាក់កញ្ឆែងណាហើយគ្រឿងហ្នឹងទៅទៀតកូនយើងចឹងនេះមានជីទៅទៀតកូនមានខ្ទឹមជ្រក់ណាខ្ទឹមជ្រក់បងប្អូនទៅក្នុងចានមកឆ្ងាញ់មកណាហើយបន្តមកទៀតនេះយើងមានកូនលក្ខ្រៃលក្ខ្រៃសើចអាហ្នឹងយើងស្រាប់យកមកដាក់ស្ងោជាមួយឲ្យវាកាត់ខ្ទឹមឆ្អាបទៅឈ្ងុយទៀតនេះឥឡូវយើងចាប់ដំរើពូខ្លួនកូនយើងមកនេះកូនច្រើនណាអ្នកមើលកាយមើលនេះអូធន់មែនតើមកកាសនេះពេញមកណាចឹងឥឡូវយើងចាប់ដំរើមកដាក់ចូលកញ្ឆែងហ្នឹងឲ្យក្តៅមកណាអូយដល់ពីមកកាសមកយកបងប្អូនហៅបានតែកតានេះពូឃើញច្រើនដែរមកកាសមិនចូលប្រហែលជា500គ្រាប់ណាអញ្ចឹងឥឡូវយើងយកមកកិនឡើងជាមួយស្ងោហើយនេះឥឡូវតោះយើងយកទៅដាំទឹកស្ងោសិនពីឥឡូវទឹកយើងពុះណាបងប្អូនស្ងោពងគ្រួចអត់មានស្ងោព្រោះយើងធម្មតាយើងដាំទឹកឲ្យពុះចាំស្ងោអញ្ចឹងឥឡូវទឹកពុះហើយយើងបង40ចូលហើយស្ករសបន្ទាប់មកទៀតនេះហើយលក្រៃដែងហើយនោះក៏សោទៀតស្ងោចឹងទៅយកបងប្អូនយើងយកឆ្ងាញ់ហើយអត់ឆ្អាបទេបន្ទាប់មកទៀតនេះយើងដាក់ចូលមកនេះហើយមកបានឡើងមកកញ្ឆែងអញ្ចឹងឥឡូវយើងចាប់ដាក់ស្ងោសិនអីឥឡូវយើងដាក់ស្ងោណាអូចាប់ដាំជួយប្រាប្រាអើអើអើបងប្អូនរោខ្លាំងណាស់ខ្ញុំជួយឥឡូវចាំនេះណាបងប្អូននេះអូយថាមកខ្ញុំមកមកជួយមកបងនេះឥឡូវយើងសងដាក់ទឹកជាក់មកវាងាយស្រួលមកនេះខ្ញុំមកធន់មកឥឡូវយើងសងដាក់ទឹកជាក់សិននេះឥឡូវយើងសងដាក់ទឹកជាក់សិននេះឥឡូវរត់រាល់នេះមានមកខ្លាំងមកខ្លាំងបងប្អូនយើងទៅកូនជុំធំល្អបងប្អូនគួយកូនយើងហើយតែញ៉ាំកំពេចចំជក់បងប្អូនដាក់អូយជុំហើយជុំហើយគាត់ថាឆ្ងាញ់ខ្លាំងណាស់អូយយើងមិនមែនខ្លួនទេណាខ្ញុំងងមកអូនេះកំពុងចាប់ដាំញ៉ាំហើយណែអូយមកបោកមែនណាណែអូកូនធំធំល្អមែនតើហ្មងហឺកូនធំយ៉ាងឆ្ងាញ់ណាស់នេះគេញ៉ាំជ្រក់វាមកឆ្ងាញ់បានតែហើយនេះខ្ទឹមហឺអូខ្ទឹមធំមិនមែនមិនមែនបងហឺខ្លាចមួយផងញ៉ាំទៅកូនមកតែមកញ៉ាំកូនគាត់កូនទៅណានិយាយថាទៅទៅកូនយើងខ្លាចទៅទៅណាហើយញ៉ាំសិនងើណែបើវាទៅទៅដល់ហើយណែអត់បានតែមួយណាហឺគេទៅវាកូនបងអឺតោះមកជិះហើយទៅជក់យើងណាចុះទៅទេអឺអូឆ្ងាញ់ចុះកូនមកតែមកអូខ្ញុំមិនបានទៅណាយកមកស្លាប់នេះទៅចាអឺអឺឆ្ងាញ់ចុះទៅជក់ដល់ឯណាហើយមកឆ្ងាញ់ណាស់បងមកទៅជក់ហើយហើយទៅឆ្ងាញ់មកអឺគេកំពុងឆ្ងាញ់ទៅណាអឺទៅមកតែដល់បងទៅគេកំពុងមកហើយចូលធំពេកធំពេកអឺអូទៅណាញ៉ាំបកដាល់ចឹងឆ្ងាញ់ទៅជក់ណាឆ្ងាញ់ណាអូកូនកូនកូនអមមកណាកូនតែញ៉ាំទឹកណាទឹកហើយនឹងជីមកឆ្ងាញ់អឺគេបងប្អូនចាំអង្គបងមកមើលចង់ខ្លាចញ៉ាំគឺឆ្ងាញ់ហ្នឹងបាយ